អនុមិស Grand Cambodia 2022កញ្ញាពេជ្រវតីសារាវឌីណាប្រតិភពខ្មើរបស់ស្ថាប័នមីស Grand កម្ពុជាបានធ្វើឲ្យការបោះឆ្នោតត្រូវធ្លាក់ចេញពីតារាងកម្ពុជាបណ្ដោះអាសន្នមហាជនជាច្រើនកំពុងតែបន្តសម្ដែងការមិនពេញចិត្តយ៉ាងខ្លាំងទៅលើប្រតិកម្មមហាហង្សដែលគ្រប់គ្រងសិទ្ធិផ្ដាច់មុខលើកម្មវិធីប្រគល់ Miss Grand Cambodia ការមិនពេញចិត្តនឹងការខឹងបែបនេះគឺដោយសារតែផលិតកម្មមហាហង្សដែលគ្រប់គ្រងដោយលោកអិនសុផិនបានប្រកាសយកឈុតគោព្រៃជាឈុតតំណាងជាតិសម្រាប់ការប្រគល់លើឆាកអន្តរជាតិមហាជនមរិគុណថាឈុតនេះគឺសាមញ្ញពេកនិងមិនស័ក្តិសមនៅក្នុងការយកទៅប្រគល់លើឆាកអន្តរជាតិនោះទេខណៈដែលឈុតតំណាងជាតិប្រទេសជិតខាងវិញគឺសុទ្ធសឹងតែមានភាពលេចធ្លោស្របពេលជាមួយនឹងការរិះគន់នេះស្ថាប័ន Miss Grand Cambodia មិនបានទទួលយកការរិះគន់ដើម្បីកែប្រែឈុតនោះទេតែថែមទាំងបង្ហោះសារវិបត្តិអ្នកគ្រប់គ្រងនិងអ្នកដឹកនាំបណ្ដាញសង្គមវិញថែមទៀតផងមិនតែប៉ុណ្ណោះគេសង្កេតឃើញមាន Miss Grand កញ្ញាលីវជូលី Miss Grand ក្រុងឈុតគោព្រៃក៏បានចេញមកតតាំងជាមួយនឹងមតិរិះគន់នេះផងដែរតែក្រោយមកក៏ស្ងាត់ទៅវិញស្របពេលនេះអ្វីដែលគួរឲ្យបារម្ភនិងអាណិតនោះគឺកញ្ញាស្រាវឌីនេះឯងគឺអ្នកគ្រប់គ្រងមួយចំនួនធំបានសម្រេចចិត្តមិនបោះឆ្នោតឲ្យរូបនាងឡើយព្រោះតែពួកគេខឹងនឹងភាពខ្មើចភាពក្រអឺតក្រទមរបស់ស្ថាប័ន Miss Grand Cambodia ពេកហើយនៅក្នុងបណ្ដាញសង្គមពួកគេថែមទាំងសរសេរពាក្យចំអកលក់លើយទៅកាន់ស្ថាប័ន Miss Grand ថាអាណិតតែបែកភាពទេផងឲ្យជួយខ្លួនឯងផ្ទាល់ហើយឆ្នាំរាល់ដងអស់ទៅណាក៏ឃើញសាររាប់លានសារដែរម្នាក់ account 34ម្នាក់ឯងឆ្នាំនេះខ្សត់ណាស់អញ្ចឹងបានថាពេលខ្លះអ្វីដែល Fan ចង់បានគឺគួរតែដូចឈុតតំណាងជាតិហើយឈប់ខ្មើទៅបាននៅតែរឹងឌឺអញ្ចឹងទៀតឆ្នាំក្រោយៗទៀតប្រឡងតែក្នុងស្រុកក៏លែងមានអ្នកមើលដែរមានរឿងលោកមុនមួយប្រែធ្លាក់ប្រជាប្រិយភាពមិនស្ទើរទេខ្ញុំជួយបងហើយចំណែកនៅសល់ទុកឲ្យស្ថាប័ន Miss Grand បង្កើត account like share ខ្លួនឯងទៅអតិពលអាក្រក់បង្កដោយស្ថាប័នបានចេះដោយប្រយោទៅលើបងតីមកពីអ្នកគ្រប់គ្រងកម្មវិធីនិងម្ចាស់ឈុតស្អីគេនោះញញពេក